ួស្តីបងបងមិញសុំទោសផងមិញភ្ញៀវចូលមកមើលមកប្រវ័នមើលម៉ូតូមើលមុខមិញដល់អញ្ចឹងទៅអត់មានអ្នកប្រចាំការអញ្ចឹងមានបិទសិនឲ្យលោកអវ៉ាន់សិនហើយហើយសុំជួយแชร์ទៅគ្រប់មួយមួយផងបងហើយម៉ូយម៉ូតូដែលគិតថាអ្នកលោករាក់តាក់រស់រាយអីចាំជួយ recommend ក្នុង Facebook ផង review ឲ្យ5 star ផងពណ៌លឿងទៅចូលស្តុបថ្មីហ្នឹងបានស្អាតថាមែនតែនមានតម្លានគ្រឿងឯណាអ្នកចង់បានអីឆាប់មកកក់ហើយហើយគិតថាពណ៌ឡើងខ្ចីស្អាតមែនតែនពណ៌លឿងស្អាតស្អាតណាបងហើយមុខក៏មកទៅមកថ្មីទៀតមុខស្អាតស្អាតទៀតនេះមកឈុតជាមួយមុខហ្នឹងគឺថាជីកាលីបត្មងអានេះក្រហមមុខក្រហមមុខនេះអ្នកលេងមុខប្រហែលជាគាត់ស្គាល់ថាប្រេនអីគេនេះស្អាតហើយសំទុះផងដែរមិញបិទការឡាយសំទុះមែនតើមិញអត់មានអ្នកគាត់ទៅនៅប្រចាំការដល់អញ្ចឹងទៅខ្ញុំនឹងលក់អីឲ្យឡាយតឡាយអត់មានអ្នកលក់ឲ្យភ្ញៀវនិយាយទៅម៉ូតូហ្នឹងតម្លៃវាតែ2229ឲ្យណាហើយនៅក្នុង promotion ឡាយអត់ទាន់ផុតទេ free ផ្លាក់លេខព្រំពេញឲ្យហើយ free មុខ25រៀលមុខល្អណាហើយគ្រឿងលេង25រៀលឲ្យទៀតអត់ទាន់មាន promotion សម្រាប់ខែថ្មីទេហើយស្អែកខាងស្អែកអីអាចឆេង promotion ណាណាបើសិនបងបងអីក៏ចង់បានអីឆាប់បើមើលហើយហើយពណ៌លឿងក៏អញ្ចឹងដែរបើអត់កក់ទេដឹងអស់ហើយព្រោះមានអ្នកកក់ពីរបីអ្នកហើយហើយពណ៌លឿងហ្នឹងបាទឃើញថាស្អាតមែនតើបើសិនបើគាត់ពួកគាត់មានគ្រាពេលវិញ្ញាណទិញមកឈុតហ្មងណាក្ហមក្ហមទាំងអស់លឿនទាំងអស់ដឹងតែអែមកនេះហើយមុខហ្នឹងតម្លៃ promotion តែ $52ដុល្លារណាស្អាតមែនតើសាច់ពងមុខគឺក្រាស់ល្អមែនតើបាទម៉ូតូហ្នឹងក្រុមហ៊ុន GPX ក្រុមហ៊ុនផតថៃហ្នឹងនិយាយទៅម៉ូតូហ្នឹងផតថៃសុទ្ធ 100% មកអត់មានលេខគ្រឿងចិនទេហើយម៉ូតូហ្នឹងក៏ស្រីជីបានដែរកំពស់ 1.55 ជីបានម៉ូតូហ្នឹងនិយាយទៅថាទឹកឆ្នាំវាស្អាតណាដូចពួកអត់ចាញ់ម៉ូតូក្រុមហ៊ុនផ្សេងទេនិយាយទៅផតថៃផលិតផតថៃគាត់ធ្វើបានល្អមែនតើហ្មងនិយាយទៅមិនថាគ្រឿងម៉ាស៊ីនឬទឹកថ្នាំចៅខ្សងអីគាត់ធ្វើ perfect ហ្មងហើយអានេះចង្កៀងវា LED ទៀតប្រភេទ LED ហ៎បើថាពណ៌សទៅយប់អត់ចាំងភ្នែកគេវាមិនមែនជាអំពូលឡាស៊ែរទេបានថា
បាទថាពេលយកជីពេលយកគឺអត់ចាំងភ្នែកគេទេហើយប្រាថាបូមទៀតហើយ3 2019មាន3ពណ៌មានពណ៌ខ្មៅពណ៌លឿងហើយនិងពណ៌ក្រហមឆ្លាញ់ពណ៌ណាក៏បានដែរហើយមកដល់ទឹកមកហ្នឹងក៏មាន3ពណ៌ដែរបានមានពណ៌ខៀវពណ៌នេះគឺបើថាយើងជីជាមួយពណ៌លឿងត្រូវតែហ្មងសមហ្មងហើយអានេះពណ៌ខ្មៅមកឈុតវាមកហ្នឹងតម្លៃ promotion អាមកហ្នឹងពងវាស្អាតខាងក្នុងវាក្រាស់ហ្មងបាននេះក្រាស់មែនតែនពាក់ដល់ស្រួលហ្មងមាន3ពណ៌មួកហ្នឹងមានក្រហមបៃតងហើយនឹងខៀវអាពណ៌ខៀវហ្នឹងជីមួយពណ៌លឿងត្រូវនេះមកឈុតនេះអូឌីមិន125ហ្នឹងឥឡូវលេខ